ส้มจูนกับน้ำเมียนจำนองเจิงถาកឋិនទាននិពន្ធដោយឧបាសកហឹមឆាន់សូមនិមន្តនឹងអញ្ជើញស្ដាប់ដូចតទៅយើងខ្ញុំអញ្ជលីអ្នកមាសការហាត់គុំវន្ទាគោរពចង់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃកាយចិត្តផូរផង់ទាំងវាចាបន្តូចបន្ធំកន្លងផុតយើងខ្ញុំបរិស័ទច្រើនត្រៀបត្រាមូលចិត្តសាមគ្គីរូបរួមគ្នាបង្កើតបានជាកខិនទានជីវោកាត់ដេត្រូវក្បួនខ្នាតតាមពុទ្ធានុញ្ញាតមិនបំពានជាទានពិសេសកម្រមានដល់ព្រះសង្ឃបានចាំវស្សាគម្រប់3ខែពេញលេញល្អក្រាលក្រងជីវរតាមតម្រាព្រះវិន័យភាគ8បានកត់ត្រាតាមពុទ្ធដីកាសំដែងត្រាស់រដូវកឋិនមានកំណត់29ថ្ងៃគត់មិនលើសខ្លះមួយឆ្នាំមានម្ដងអូអរណាស់ប្រុសស្រីក្មេងចាស់សាងកុសលសូមអតិបុណ្យដែលកើតមានពីកឋិនទានចូលមានដល់បុព្វការីបានមនុញ្ញផលរហូតបានដល់ព្រះនិព្វានសូមពុទ្ធបរិស័ទបានក្តីសុខសោករោគភ័យទុក្ខកុំឲ្យមានចម្រើនសប្បាយកាយចិត្តស្អាតមង្គលសុខសានជ័យសិរីសូមខ្មែរបានសុខក្តុំរមនាសាមគ្គីរួមគ្នាទាំងប្រុសស្រីសិរីភាពយុត្តិធម៌គ្រប់វិស័យមានប្រជាធិបតេយ្យរុងរឿងអើយសូមជូនកំណា